បាទជម្រាបសួរបងប្អូនបងប្អូនទាំងអស់គ្នាហ្នឹងមកទៀតហើយហ្នឹងមកស្លស្លាយគេស្លជ្រុកត្រីអត់ជ្រុកមកផ្សិតសាច់ស្ងោជ្រុកស្ងោជ្រុកត្រីលេងជ្រុកចិញ្ចាបសារមើលតើដូចសឹកជាតិសឹកជាតិវាសិនណាឆ្ងាញ់សិនឆ្ងាញ់ខ្ញុំសិនជុលទេមានសិតឲ្យឆ្ងាញ់មានសិតច្បើងឯងហើយមានលុយតិចមែនមកខាង2000មែនមែនសិតច្បើងអានេះនេះប៉ាច្បើងសិតឈើហ្នឹងចេញមីច្បើងរបស់គ្នាសិតច្បើងនេះគាត់ទៅហាលឲ្យក្រៀមណែសិតហ្នឹងហាលឲ្យក្រៀមទៅអីអាក្រៀមហើយខ្ញុំយកចាក់ចោលមកព្រមយកចាក់ចោលហើយទៅទីមួយខ្ញុំដាក់ណាលើទីមួយឃើញផ្សិតគេដែរអស់លុកឈិនគេដាក់ដាក់មកដល់ក្រែមកៃអត់ប្រហែលดีโอเคช่องไปต่อยูจิเอาไปติดบูสกอดมันไปต่อดำบายคุณจับไปต่อจับสักโจឥឡូវឆ្ងោជ្រក់របស់ខ្ញុំឆ្អិនហើយមកច្បាច់ក្រូចឆ្មាចូលទឹកចូលលុបឲ្យពុកម៉ែបងប្អូនមើលអានហើយខ្ញុំនឹងស្ពុយហ្មងណាដល់ព្រឹកមួយសិនអ
នេះមានសាច់ថៃមកមកចុងក្រោយនឹងហើយពុកម៉ែបងប្អូនវីដេអូស្ងោជុកថៃចារបស់ខ្ញុំមានប៉ុណ្ណឹងទេបាយបាយអរគុណជម្រាបលា